បត់យូហ្គាម៉ៅគឺជាឈ្មោះហៅក្រៅរបស់ដូនចាស់ម្នាក់ដែលកំពុងរស់នៅក្នុងបន្ទុកជីវភាពប្រចាំថ្ងៃដែលផ្គត់ផ្គង់ដោយអង្គការមូលនិធិកុមារកម្ពុជានៅក្នុងភូមិសាស្ត្រស្ទឹងមានជ័យរាជធានីភ្នំពេញបច្ចុប្បន្នដូនចាស់ម៉ៅបានរស់នៅដោយមានការមើលថែយ៉ាងយកចិត្តទុកដាក់ពីសំណាក់បុគ្គលិកនៃអង្គការមូលនិធិកុមារកម្ពុជាមុននឹងឈានទៅដល់សាច់រឿងនៃការដែលលោកយាយម៉ៅបានគ្រងសម្ភារបំពាក់ជានារីអប្សរាយើងមកស្ដាប់អំពីប្រវត្តិរបស់ដូនចាស់ម៉ៅដែលជាអ្នករើសសម្រាប់មុននឹងបានមករស់នៅក្រោមការគាំពៀររបស់អង្គការនេះជាមុនសិនខ្ញុំដើរតាកាយអញ្ចឹងខ្ញុំមកស៊ីយូរហើយចិត្តចេះអាយុ40ហើយកាលខ្ញុំនៅហ្នឹងមកយូរហើយឥឡូវភ្លេចអស់ភ្លេចមុខភ្លេចក្រោយហើយឥឡូវមើលអីមិនឃើញល្ងឹតភ្នែកតែតាមតាំងកម្លាំងអត់អីទេទៅណាក៏ខ្ញុំទៅដែរខ្ញុំចេះទៅខ្ញុំដើររកស៊ីពីដើមខ្ញុំមករកស៊ីអត់ចាញ់ខ្ញុំនៅអីកំពុងចានហ្នឹងព្រៃឈោកំពុងចានយើងហ្នឹងចាដល់នៅនឹងដឹកខ្ញុំទៅក្រអពេកខ្ញុំមកផ្ទះប្អូនខ្ញុំហើយមកនៅរកស៊ីទៅក្រែងបានអីខ្លះបងហើយបងបងឯងក្រម៉ែឪយើងក្រយើងទៅធ្វើមករកស៊ីខ្ញុំមកអញ្ចឹងមែនខ្ញុំអត់ធ្វើអីទេពីដើមឥឡូវនឹងមកក៏អត់ធ្វើអីដែរបាយដូចគេប្រគេនខ្ញុំថ្ងៃនេះប្រគេនទៅហ្មងអត់មានធ្វើអីទេលើកទី1នៅក្នុងឆាកជីវិតដែលទទួលបានអារម្មណ៍រីករាយនឹកស្មានមិនដល់នៅពេលដែលខ្លួនបានស្លៀកសម្លៀកបំពាក់ជានារីអប្សរាខ្មែរនេះបើតាមការរៀបរាប់របស់ដូនចាស់ម៉ៅគេឲ្យយើងពាក់អាស្អីមកកត់គេហ្នឹងមិនទូកោហេយខ្លាចជ្រុះមកគេទៀតអាមកត់គេហ្នឹងធ្ងន់ណាស់ណាម៉ែឲ្យពាក់មកដូចហិតយើងចឹងហិតយកចឹងហ្មងតាំងអាចស្អីកោហ្នឹងខ្ញុំចាស់ថាយ៉ាងណាយ៉ាងណាយ៉ាងអញអងចេះទៅខ្លាចឈូបកាអញ្ចឹងឲ្យប្រឹងឲ្យបានធ្វើឲ្យវាស្រួលបន្តិចឈូកោមកដល់ទិញឲ្យកូនទិញហើយឲ្យម៉ែកូនធ្ងោមហើយម៉ែអញឈូកអញ្ចឹងកោកូនទូនេះគេនោះអូម៉ែម៉ែម៉ែអញទូអញ្ចឹងម៉ែធ្ងន់ណាស់អីនិយាយធ្ងន់ម៉ែអញរំទៀតហ៎ឲ្យលាកប្រមងចងក្បិនទៀតម៉ែហើយម៉ែគេហត់យើងខ្លាចរបោទៀតអាប្រមងចងក្បិនហ្នឹងដឹងតែសបាយហ្មងអត់មានដឹកថាអត់គិតអីសោះទេខ្លួនចាស់ហើយកុំគិតពេកយើងអត់ធ្វើឲ្យសបាយចិត្តតែកុំឲ្យពិបាកខ្ញុំឲ្យវាសបាយចិត្តខ្ញុំឲ្យសបាយបើខ្ញុំទៅរួចយកចិត្តខ្ញុំមិនសបាយទេអត់បានទៅទេបាទទោះបីជាវ័យកាន់តែជ្រេរហូតដល់104ឆ្នាំហើយក្តីក៏ប៉ុន្តែកាយវិការរបស់ដូនចាស់ម៉ៅនៅតែមានភាពមាំមួនគ្រាន់តែងងឹតភ្នែកពិបាកមើលប៉ុណ្ណោះក្នុងសម្ដីបំពាក់ជានារីអប្សរាដូនចាស់ម៉ៅបានបង្ហាញនូវកាយវិការយ៉ាងល្វត់ល្វន់ប្រៀបដូចជាធ្លាប់បានរៀនរាំពីអតីតកាលមកក៏ប៉ុន្តែបើតាមការបញ្ជាក់កាយវិការទាំងនោះគឺដូនចាស់ម៉ៅទើបតែចេះរាំជាមួយកាយវិការប៉ុនប្រសពនេះប៉ុណ្ណោះលោកគ្រូម្ល៉េះសោះតាំងពីក្មេងទល់ម្ចាស់ពីដើមអៀនណាតាប្រោតឲ្យពីក្រោយមិនបានឲ្យណែឯងដើរតាមក្រោយទេដល់ឥឡូវចាស់ចេះហន់ចេះចេះចាំទៀតណាខ្លួនឯងចិត្តឯងហ្មងដល់តង់សบายយើងចេះហន់ចឹងចាំទៅខ្ញុំដែរដូចសៀមរៀបហើយវាអត់សบายកំពុងសោកណាក៏ខ្ញុំទៅតែសៀមរៀបសៀមអីខ្ញុំទៅពីដងនរខ្ញុំទៅថតអាត្រង់កន្លែងការគ្រូហន់នៅមកគ្រូហន់នៅគាត់ដូចជាងគេថ្មចេះគេថតឲ្យខ្ញុំថតវាឯងនឹងបកគោបុកអីខ្ញុំដាក់អស់ហើយគ្រប់កន្លែងឲ្យគេឲ្យទៅណាខ្ញុំចាស់ទៅជារឿងនឹកស្មានមិនដល់សម្រាប់លោកយាយម៉ៅដែលបានក្រងសម្ភារបំពាក់ជានារីអប្សរាហើយបើសិនជាអាចដូនចាស់ម៉ៅមានកូនចិត្តចង់ស្លៀកសម្ភារបំពាក់ផ្សេងៗទៀតបើមានឱកាសអត់សម័យសោះតាំងគេយកទៅធ្វើអីគ
ណែខ្មៅហ្នឹងដល់គេលាកពីមុខប្រមោចងក្បិនហើយវាយក្បិនទៀតដល់ហិតអាអាពោះនេះហិតដល់តង់ចង់លោខ្លាច់លោនេះសពុតធម្មតាពីអានធម្មតាខ្លាច់លោទៅមិនមែនស្រួលទេណាចង់ចង់ទៀតអត់គេឲ្យលាកលាកទៀតហើយមិនថាអត់លាកទេពុតអីក៏លាកដែរហើយនេះដល់ខូបកណាត់បាស្គុតឯនេះខ្ញុំមកដែរគេយកខ្ញុំទៅដាក់កន្លែងនេះរួចហើយគេប្រហោះដាក់ទៅគឺដាក់កញ្ចក់ពុកផត់មើលគេយកដាក់ខ្ញុំរួចហើយដូនចាស់លេងរក្សាជាដូនចាស់មួយរូបទៀតដែលបានក្រងឈុតអប្សរាដោយទទួលបានការចាប់អារម្មណ៍ពីមហាជនដូចគ្នាដូនចាស់រក្សាបានរៀបរាប់ឲ្យដឹងថាកាលពីតូចមកដូនចាស់តែងប្រាថ្នាបានក្រងឈុតនេះដើម្បីអាចឲ្យកូនចៅបានឃើញខ្ញុំកាលនៅពីតូចខ្ញុំប្រាថ្នាថាធ្វើម៉េចទេបើបានណាអប្សរាបានរូបថតជាអប្សរាមួយមកដូចសប្បាយចិត្តណាហើយបានចែកចម្លែកទៅកូនកូនដល់ចៅចៅដល់ចាប់ទួតចាប់លួតទាំងអស់គ្នាយកចែកម្លែកឲ្យគាត់ចំនួនក្រោយគាត់ចេះដឹងព្រោះអីគេអកុលរបស់លោកឪពុករបស់តាទួតលួតលាសម្បត្តិតាទួតយើងហើយខ្ញុំសប្បាយចិត្តបានអង្គការឈុតនិស្សិតហ្នឹងគាត់យកខ្ញុំទៅថតហ្នឹងថាខ្ញុំសប្បាយចិត្តអើយសប្បាយនឹកឃើញណាអូវាស្នាខ្ញុំបានណាដូចក្តីម្ងងមែននិយាយសុខចិត្តសុខចិត្តឡើងជឿច្រាក់ទឹកភ្នែកមកឲ្យខំទប់នៅឃើញថាដូចថាច្រាក់ទឹកភ្នែកទៅកុំឲ្យថាភៀវថាងឲ្យចៅចៅថានេះលោកយាយខណៈសភាពប៉ុណ្ណឹងលោកយាយទឹកភ្នែកខំទប់អារម្មណ៍កុំឲ្យថាយាយមិនពេញចិត្តចៅចៅអញ្ចឹងណាមិនចាប់បង្ខំយាយទេនេះឆ្មាក់ចិត្តមកហើយអរគុណបានក្រងឈុតជានារីអប្សរាជាបំណងប្រាថ្នាដែលដូនចាស់រក្សាមានតាំងពីតូចតែពិបាកនឹងខ្លាចទៅជាការពិតក៏ប៉ុន្តែតាមរយៈគម្រោងរបស់អ្នកថតរូបចំនួន3រូបដូនចាស់រក្សាបានសម្រេចក្តីប្រាថ្នារបស់ខ្លួនប៉ុន្តែទេតែមិនចេះឥឡូវនឹងសួរគាត់តាំងពីហាទឹកក៏អត់ចេះដែរដល់ទៅមួយគាត់អត់ចេះជំនឿចិត្តគេចេះបរៀនគាត់ចេះបរៀនឲ្យយើងចេះឲ្យគាត់ចេះឲ្យយើងនឹងចេះរីកចម្រើនឲ្យយើងចេះពិភាក្សាទៅអនាគតធ្វើម៉េចចែកម្លែកកូនចៅចៅកូនកូនជំនាន់ក្រោយអញ្ចឹងទៅណាហើយដល់ហើយទៅបានតែអប្សរាហ្នឹងណាថារំភើបចិត្តដល់ចៅអើយពេញបេះដូងបឹបអើយមហាសែនអស់ហ្នឹងណាកូនបនអានចាស់ទឹកចាស់ដៃកូនប៉ាឈុតតែហើយចុះប្រទេសខ្មែរមានខ្វះអីណាប្រទេសកម្ពុជាយើងខ្វះអីលោកយាយទូលអើយណាចាស់ចាស់មិនកណោមិនហៅមហាប៉ះខ្ញុំខ្ញុំធ្វើបនដល់ខ្ញុំរំភើបណាស់ហើយខ្ញុំសប្បាយចិត្តខ្ញុំរីករាយអ្នកឃើញណាឲ្យខ្ញុំត្រូវការធ្វើអីទៀតក៏ខ្ញុំទៅដាក់ឲ្យតាក្នុងអង្គការត្រូវការចាតាមរយៈគម្រោងរបស់អ្នកថតរូបខ្មែរមកពីក្រៅប្រទេសចំនួន3រូបក៏បានធ្វើឲ្យបំណងប្រាថ្នាដូនចាស់ទាំង2រូបសម្រេចបានដោយក្តីរំភើបរីករាយឥតឧបមាបើតាមលោកកងសវណ្ណមនីដែលជាប្រធានគម្រោងគាំពៀមនុស្សចាស់នៃអង្គការមូលនិធិកូម៉ាកម្ពុជាគម្រោងដូនចាស់អប្សរាគឺដើម្បីរំលឹកដល់ទិវាមាតាពិភពលោកកាលពីពេលថ្មីថ្មីនេះដោយយកសម្លៀកបំពាក់នារីអប្សរាមកបំពាក់ជូនដូនចាស់ដើម្បីឲ្យកូនចៅបានដឹងបានថែទាំរក្សាភាសាខ្មែរយើងថាលោកយាយអប្សរាបាទ
អង់គ្លេសថាអប្សរាករេនីអញ្ចឹងគម្រោងនេះគឺជាការបំផុសគំនិតចេញពីបូនប្រុស3នាក់គឺហៅទៀងហើយនឹងរ៉ាប៉ិចផែលហើយនឹងបូនប្រុសម្នាក់ទៀតគាត់ឈ្មោះខេកបើគាត់ឈ្មោះកេនវូឌីបាទកេនវូឌីអញ្ចឹងគាត់ទាំង3នាក់ហ្នឹងគឺជា professional photographer អញ្ចឹងគាត់ចង់លើកស្ទួយទីមួយគាត់ចង់លើកស្ទួយវប្បធម៌ប្រពៃណីយើងជាពិសេសគឺសម្លៀកបំពាក់របាំអប្សរាហ្នឹងដែលជាសម្លៀកបំពាក់ឬជាស្រីសួរបាទស្រីសួរគឺស្រីរបាំឯកដែលល្អល្អឯកជាងគេសម្រាប់នៅក្នុងព្រះបរមរាជវាំងសម្រាប់មហាក្សត្រអញ្ចឹងណាបាទអញ្ចឹងហើយគាត់ចង់លើកស្ទួយវប្បធម៌នេះឡើងដើម្បីឲ្យកាន់តែរីកសុះសាយទៅដើម្បីឲ្យក្មេងៗជំនាន់ក្រោយបានយល់បានឃើញហើយនឹងអភិរក្សរក្សាតទៅមុខទៀតបាទហើយទី2ដោយសារគាត់គិតថាចង់លើកកម្ពស់នៅថ្ងៃមេដាទិវាមេដាពិភពលោកបាទអញ្ចឹងនៅថ្ងៃទី12នោះថ្ងៃទី2កន្លងទៅហ្នឹងគាត់ចង់ផុសរូបអប្សរាហ្នឹងក្រេនីអប្សរាហ្នឹងដើម្បីឲ្យជាការដឹងគុណជាការលើកតម្កើងសម្រាប់មេដាសម្រាប់ម្ដាយម្ដាយទូទាំងសកលលោកដោយយកសម្លៀកបំពាក់ឈុតអប្សរាហ្នឹងគឺជាសម្លៀកបំពាក់ដែលល្អជាទីបំផុតមកបំពាក់លើមនុស្សចាស់ហើយយើងជាកូនជាចៅទាំងអស់គ្នាត្រូវតែគោរពខែរសាដល់គុណតម្លៃដល់បុព្វបុរសរបស់យើងដែរគួរឲ្យដឹងថាបច្ចុប្បន្នដូនចាស់ទាំងពីរបានស្នាក់នៅឯអង្គការមូលនិធិកុមារកម្ពុជារបស់លោក Scott Nelson ដែលជាស្ថាបនិកអង្គការមើលថែកុមារនិងចាស់ជរាដែលគ្មានទីពំនាក់បច្ចុប្បន្នអង្គការមូលនិធិកុមារកម្ពុជាមានចាស់ជរាក្នុងបន្ទុកប្រមាណជា90នាក់ដែលត្រូវផ្គត់ផ្គង់ការរស់នៅនិងហូបចុកជាប្រចាំ